បាទបងប្អូនមកហើយបងប្អូនបាទទៅតវាយដូរបានមិញឯងបងប្អូនកាត់ព្រលឹមបាទដោយសារបងប្រុសគាត់ជិះ Starex បាទដូចជាយូរឆ្នាំដែរនៅអញ្ចឹងបងប្រុសគាត់តែឥឡូវចង់ដូរយកលុយស៊ីទៅប្រើវិញបាទឥឡូវនោះវាយដូរធ្នូបានហើយបងប្អូនណាបាទអញ្ចឹងសម្រាប់បងបងអ៊ំអ៊ំពូពូណាមានតម្រូវការក្នុងការអឺយក Starex ទៅជិះលក្ខណៈគ្រួសារឬក៏ចង់ដឹកទំនិញឬក៏អវ៉ាវ៉ាន់បន្តិចបន្តួចនេះមកមើលបាន សាច់ដៃស្អាតណាស់បងប្អូនទឹកថ្នាំក៏នៅស្អាតផ្លាកលេខឯកសារគ្រប់ចកៀងថ្មីបាទហើយជាមួយនឹងម៉ាស៊ីនអែមបងប្អូនម៉ាស៊ីនឆេះស្ងាត់ណាម៉ាស៊ីនម៉ាសុតណាបងប្អូនណាម៉ាស៊ីនម៉ាសុតឯកសារគ្រប់តាំងពីពុនផ្លូវតាំងពីឈីអីមានគ្រប់គ្រាន់មកកាផ្លេបាទតម្លៃគឺលក់តែបាទរូបរាងនៅស្អាតបងប្អូនណាបាទពិសេសអ៊ំអ៊ំពូពូបាទក៏លំមានកម្រងគិតថាអេចង់បាន Starex ជិះបាទលក្ខណៈគ្រួសារបានបាទគ្នាច្រើនឬក៏ចង់បានដឹកទំនិញដឹកអ្វីវ៉ាន់អីអាចមកមើលបានបាទឡាននេះខ្ញុំលក់តម្លៃដើមទេបងប្អូនដោយសារមុននេះខ្ញុំកាត់ចូលតម្លៃ2950ហើយបាទអញ្ចឹងដោយសារឡានយើងវាយដូរណាអញ្ចឹងយើងឲ្យតម្លៃឡានទៅម្ចាស់ឡានរៀងខ្ពស់ដែរបាទយើងឲ្យគាត់ដល់ទៅ2950ឥឡូវនេះខ្ញុំយកមកលក់តម្លៃដើមនេះលក់ឡៃឡុងតែម្ដងបងប្អូនហើយមើលទៅរូបរាងផិនភាកទឹកថ្នាំស្អាតបាទផ្នែកខាងក្រោយមានកញ្ចក់ក្រោយមានចដើបាទកតុយប៊ីហ្គាលើបាទហើយអ៊ីណុកអីនៅមួយជុំស្អាតស្តុបអីនៅស្អាតណាស់អត់មានបែកអត់មានប្រេះទេបាទអញ្ចឹងបងបងអ៊ំអ៊ំពូពូបាទដែលមានបំណងស្វែងរកឡាន Starex ចង់បានឡានប្រើម៉ាស៊ុតមកមើលបានមួយគ្រឿងនេះបាទស្អាតណាស់បងប្អូនឯកសារមានគ្រប់តាំងពីពុនផ្លូវតាំងពីឈៀកមួយញ៉ែតពុននាំចូលឯមានគ្រប់គ្រាន់មកកាផ្លេបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបាទដោយសារបងប្រុសគាត់ជិះលក្ខណៈគ្រួសារយូរហើយបាទអញ្ចឹងគាត់ចង់ដូរយកមកជិះលុយស៊ី300បាទអញ្ចឹងជាធ្នូវាយដូរជាមួយនឹងលុយស៊ី RX 300រួចរាល់បាទឥឡូវនេះខ្ញុំយកមកលក់ឡៃឡុងបាទលក់យកតម្លៃដើមបងប្អូនណាលក់តែ2950ទេបាទអញ្ចឹងបងបងមានតម្រូវការក្នុងការដឹកទំនិញដឹកអវ៉ៃអវ៉ាន់លក្ខណៈគ្រួសារចង់បានម៉ាស៊ីនស្អាតសាច់ដៃស្អាតទឹកថ្នាំស្អាតបាទហើយជាមួយនឹងសាច់ដែកឯងអត់មានច្រេះអត់មានពុកទេណាបងប្អូន Starex នេះស្អាតណាបាទទឹកថ្នាំឯងនៅស្អាតមកជុំតែម្ដងបងប្អូនបាទលក់ធូធូលក់ឡៃឡុងលក់តែ2950ដុល្លារទេបាទបងប្អូនណាបាទហើយបើបងប្អូនមកមើលទៅអាចចុះបានតិចតួចទៀតបងប្អូនបាទគឺពិសេសហើយបាទតម្លៃធូធូមែនតើបាទ2950ទិញបាន Starex យកទៅប្រើបាទដឹកទំនិញដឹកអ្វីបានបានបាទមកមើលមើលរូបរាងគេស្អាតទឹកថ្នាំក៏ស្អាតដែរបងប្អូនអត់មានស្លេកស្លក់ឆ្កូតស្នាមទេបាទទឹកថ្នាំស្អាតម៉ាស៊ីនឆេះស្ងាត់បាទអញ្ចឹងបងបងដែលចង់ដឹងព័ត៌មានលម្អិតក៏អាចទេសួរបាន chat សួរបានតាមរយៈលេខ3ប្រព័ន្ធនៅលើអេក្រង់បងប្អូនណាបាទទេសួរបាន chat សួរបានបាទបាទបងប្អូនមកមើលគ្រឿងក្នុងហើយបងប្អូនហើយម៉ាស៊ីនជាអីនៅត្រជាក់ដែរបងប្អូនម៉ាស៊ីនជានៅត្រជាក់បាទហើយសាច់តាប់ឡូគឺនៅស្អាតគួរសមសមរម្យដែរបាទកៅអីពូកបងប្អូននេះបាទកៅអីពូកអីលេខគឺប្រភេទលេខអូតូបាទស្រួលជិះស្រួលប្រើណាបងប្អូនបាទលេខអូតូស្រួលជិះស្រួលប្រើមែនតើបាទ Starex បាទអញ្ចឹងបងបងណាដែលស្វែងរកឡានមកមើលមកបាទនេះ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 បាទកៅអីក្រោយបាទកៅអីក្រោយបាទជិះលក្ខណៈគ្រួសារបានបាទដោយសារឡាននេះបើនិយាយទៅគាត់ថាគាត់ជិះលក្ខណៈគ្រួសារយូរឆ្នាំដែរហើយបាទអញ្ចឹងគាត់ចង់ដូរសេរីម្ដងបាទយកមកជិះលុយស៊ីម្ដងមើលបាទអញ្ចឹងបីដូរបានខាងក្រោយនៅតលាយបងប្អូនណាបាទបងប្អូននេះមកមើលបាទរូបរាងខ្ពស់បាទបើគូតក្រោយមកធំតលាយដាក់របស់របរដាក់អ្វីអវ៉ាន់បានច្រើនទៀតបាទអឺខាងក្រោយនេះបើបងប្អូនអ៊ំពុំវិញចង់បានកៅអីខ្ញុំនៅសល់កៅអីមួយជួរហើយបើបងប្អូនដែរអត់ចង់បានកៅអីទេក៏អត់ដែរបើយើងដាក់អ្វីបានបានច្រើនចង់ដឹកទំនិញចង់ដឹកអ្វីបាននេះយើងដឹកបានច្រើនហើយឡានសាច់ដៃស្អាតបងប្អូននេះបាទខ្ញុំមកមកបង្ហាញសាច់ដៃភ្លីក្លុកកលៀតសាច់ដៃគេនៅសិនស្អាតណាបងប្អូនបាទសាច់ដៃបាទគ្រឿងក្នុងក្លុកកលៀតបាទឆ្វេងស្ដាំឯនៅសំណុំសិនទាំងអស់បាទបាទអញ្ចឹងសម្រាប់រូបរាងភិនភាកបាទនៅប៉ុណ្ណឹងបងប្អូនណាបញ្ជាក់សាច់ដៃស្អាតឡានអត់ច្រេះឡានអត់ពុកបាទឯកសារមានគ្រប់បាទលក់តែ2950ដុល្លារទេបាទបងប្អូនពេញចិត្តមកមុនបានមុនតម្លៃគឺពិសេសបាទឡានទើបតែទិញវាយដូរមួយភ្ញៀវបានអញ្ចឹងយកមកលក់តម្លៃពិសេសតែម្ដងបាទអញ្ចឹងបងបងដែលចាប់អារម្មណ៍អាចមកមើលដល់ទីតាំងផ្ទាល់ណាជិះសាបាក់សាកធ្វើតែជាស្ដែងបងប្អូនតម្លៃគឺ2950ដុល្លារបាទដូចខ្ញុំបញ្ជាក់អញ្ចឹងណាបងប្អូនហើយបងប្អូនមកមើលទៅបាទតម្លៃអាចចុះបានចុះបានតិចតួចទៀតបងប្អូនណាបាទមិនដាច់ទេបងប្អូនបាទអាចសម្រួលបានតិចតួចបាទជូនបងប្អូនមកទិញផ្ទាល់មកមើលផ្ទាល់បាទអញ្ចឹងបញ្ជាក់តម្លៃពិតពិតតម្លៃសិនសិន2950ដុល្លារបាទបងប្អូនអើយធូរមែនតើបាទ2950ដុល្លារទិញបានឡានមួយគ្រឿងយកទៅជិះយកទៅប្រើបាទដឹកទំនិញក៏បានហើយបានប្រភេទម៉ាស៊ីនម៉ាសុតទៀតណា បាទសំខាន់គឺបានប្រភេទម៉ាស៊ីនម៉ាស៊ូតទៀតបាទបាទចឹងអ៊ំពូមីងបងបងស្ដាញ់ពេញចិត្តកុំភ្លេចជួយចុច like មួយនិង share មួយសញ្ញាមេដៃនៅខាងក្រោមបាទ share មួយ share មួយបាទ។